បបិទ្ធព្រះអង្គជាបរោះអាជាណីខ្ញុំសូមនមស្ការព្រះអង្គបបិទ្ធព្រះអង្គជាបរោះឧត្តមខ្ញុំសូមនមស្ការព្រះអង្គបបិទ្ធព្រះអង្គទ្រង់មានជាយាមធំ ជាបុគ្គលខ្ពង់ខ្ពស់ជាងសត្វលោក ប្រសើរជាងនរជនព្រះអង្គជាប្រសពបញ្ញូពុទ្ធនមោទេពុរិសាចញ្ញៈនមោទេពុរិសុត្តមៈពហុចនំតារយសិទេសេនតោអមតੰបទាំងបបិទ្ធព្រះអង្គជាបរោះអាជាណីខ្ញុំសូមនមស្ការព្រះអង្គបបិទ្ធព្រះអង្គជាបរោះឧត្តមខ្ញុំសូមនមស្ការព្រះអង្គព្រះអង្គកាលសម្ដែងនៅអមតបទគឺព្រះនិព្វានញ៉ាំងជនដ៏ច្រើនឲ្យឆ្លងវត្តទុកបានរូពេសីលេសមាធិមហេបញ្ញាយៈចៈអាសាតិសោវិមុតតិយាអាសំសមោធម្មចកបវត្តនេព្រះអង្គមិនមានបុគ្គលស្មើក្នុងព្រះរូបផងសិលផងសមាធិផងបញ្ញាផងព្រះអង្គស្មើដោយព្រះពុទ្ធទាំងឡាយដែលមិនមានបុគ្គលស្មើចំពោះវិមុតតិធម៌និងការញ៉ាំងធម្មចក្រឲ្យប្រព្រឹត្តទៅលាភាលាភេអ្នកសិចន្តិសមាណនេវិមានអ្នកនេបថវ័យសតិសាពុទ្ធាតស្មាតិអ្នកវិរោធិយាព្រះពុទ្ធទាំងឡាយមានចិត្តស្មើដោយផែនដីមិនជាប់ជំពាក់ក្នុងលៀបនិងអលៀប